It's not my thing either. It's not my thing. It's not my thing. It's not my thing. នៃត្រង់របស់ប្រយោគនេះគឺវាមិនមែនជាវត្ថុរបស់ខ្ញុំទេន័យធៀបរបស់ល្បះនេះគឺវាមិនមែនជាអ្វីមួយដែលខ្ញុំចូលចិត្តឬចាប់អារម្មណ៍នោះទេឬវាមិនមែនជា style របស់ខ្ញុំឬអ្វីដែលខ្ញុំចូលចិត្តធ្វើនោះទេបើសិនជាយើងចង់សំដៅលើអ្នកផ្សេងយើងគ្រាន់តែដាក់ថា it is not បើសិនជាយើងនិយាយអំពីពួកយើងឬរបស់យើងយើងដាក់មក are បើសិនជារបស់គាត់យើងដាក់ his បើសិនជារបស់នាងយើងដាក់ her បើសិនជារបស់វាយើងដាក់ its បើសិនជារបស់ពួកគេយើងដាក់ their បើសិនជារបស់អ្នកយើងដាក់ថា your រួចហើយយើងដាក់ពាក្យថា I think A I lost the book in class I think Sophie stole it I lost a book in class I think Sophie stole it B No I don't think so It's not his thing No I don't think so It's not his thing មានន័យថាខ្ញុំបានបាត់សៀវភៅមួយក្បាលនៅក្នុងថ្នាក់ខ្ញុំគិតថា Sophie បានលួចវាតែខ្ញុំមិនគិតអញ្ចឹងនោះទេវាមិនមែនជា style របស់គាត់ទេម្នាក់ B នេះចង់និយាយថាការលួចមិនមែនជារឿងដែល Sophie នឹងធ្វើនោះទេព្រោះមិនមែនជារឿងដែលគាត់ចូលចិត្តឬចាប់អារម្មណ៍នោះទេ It's not my thing. It's not my thing. It's not my thing, man. It's not my... It's not my thing. It's not really my thing. I don't know. It's not my thing. It's not my thing. It's Owen's thing, and he asked me